ជំរាបសួរបងប្អូនទាំងអស់គ្នាក៏ដូចជាសូមជំរាបសួរទៅដល់ fan របស់ Business Cambodia ទាំងអស់គ្នាផងដែរបាទថ្ងៃនេះផងដែរខ្ញុំបាទសុធាបានវិលត្រឡប់មកវិញជួបអ្នកទាំងអស់គ្នានៅក្នុងកម្មវិធី Leader Talk Show របស់ Business Cambodia ជារៀងរាល់ថ្ងៃ Business Cambodia បានផ្សាយចេញអត្ថបទជាច្រើនក៏ដូចជាវីដេអូឃ្លីបខ្លីៗដែលបង្កប់ទៅដោយចំណេះដឹងក៏ដូចជាការអប់រំបទពិសោធន៍ផ្សេងៗចែករំលែកទៅជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសផងដែរដើម្បីកុំឲ្យខាតពេលយូរខ្ញុំសូមចូលទៅដល់ប្រធានបទយើងក្នុងថ្ងៃនេះប្រធានបទដែលខ្ញុំលើកមកនិយាយនៅក្នុងថ្ងៃនេះគឺខ្ញុំនិយាយអំពីមនុស្សកណ្ដាលបើហេតុអ្វីបានជាខ្ញុំនិយាយអំពីមនុស្សកណ្ដាលពីព្រោះនៅក្នុងសង្គមដែលយើងរស់នៅសប្តាហ៍ថ្ងៃមិនថាតើស្រុកខ្មែរយើងឬស្រុកគេមិនថានៅក្នុងកន្លែងការងារកន្លែងសិក្សាកន្លែងរស់ស៊ីបើការរាប់អានគ្នាទំនាក់ទំនងគ្រួសារបងប្អូនអីក៏ដោយបាទមនុស្សយើងតែងតែភ្លាត់ឬក៏ភ្លេចភ្លាំងខ្លួនបាទលំអៀងទៅខាងណាមួយដែលធ្វើឲ្យយើងមិនមែនជាមនុស្សកណ្ដាលហេតុអីបានខ្ញុំនិយាយពីមនុស្សកណ្ដាលហើយសួរថាមនុស្សកណ្ដាលគឺជាមនុស្សបែបណាបាទមនុស្សកណ្ដាលគឺជាមនុស្សម្នាក់ដែលមិនលំអៀងទៅខាងណាបាទមិនលំអៀងទៅខាងណាហើយគឺជាមនុស្សម្នាក់ដែលធ្វើខ្លួនឲ្យស្មើបាទមិនដាក់ខ្លួនពេកក៏មិនលើកតម្កើងខ្លួនពេកដែរនៅពេលខ្លះនៅក្នុងសង្គមក៏ដូចជានៅក្នុងកន្លែងការងារការប្រស័យតាក់ទងទៅកាន់អ្នកដទៃប្រសិនបើយើងដាក់ខ្លួនខ្លាំងពេកដាក់ជ្រុលពេកបើទោះយើងជាអីក៏ដោយប៉ុន្តែនៅពេលដែលយើងដាក់ជ្រុលពេកបើអ្នកខ្លះគឺគាត់មិនអញ្ចឹងទេបុគ្គលមួយចំនួននៅពេលដែលយើងកាន់តែដាក់ខ្លួនគឺគាត់កាន់តែគោរពយើងគាត់កាន់តែអោនយើងកាន់តែអោនគឺគាត់កាន់តែអោនក្រោមយើងទៀតប៉ុន្តែបុគ្គលមួយចំនួននៅពេលដែលយើងដាក់ខ្លួនបាទគឺគាត់មិនគិតអញ្ចឹងទេយើងដាក់ខ្លួនតែបន្តិចគឺគាត់មើលងាយយើងបាទគាត់មកទៀបតម្លៃយើងគាត់មិនអោយតម្លៃយើងទេនៅពេលដែលយើងបាទដាក់ខ្លួនខ្លាំងពេកឧទាហរណ៍ថាយើងទៅជួបបាទទៅជួបភ្ញៀវអញ្ចឹងបាទយើងស្លៀកពាក់យើងជា CEO មែនយើងជាប្រធានក្រុមហ៊ុនមែនយើងជាប្រធានផ្នែកដែលកាន់ដែលមានពាក់ខែច្រើនដែលមានបុគ្គលិកច្រើននៅក្នុងដៃតម្លៃយើងធំប៉ុន្តែនៅពេលដែលយើងទៅជួបភ្ញៀវឬក៏យើងទៅជួបអតិថិជនក៏ដូចជាតំណាក់តំណងជាមួយគេនៅខាងក្រៅបាទយើងស្លៀកពាក់បាទយើងស្លៀកពាក់ធម្មតាដូចបាទយើងទៅដូចក្មេងធម្មតាអញ្ចឹងណាបាទនៅពេលដែលនឹងទៅពេលហ្នឹងហើយគឺបាទអ្នកដតីដែលគេមើលមកយើងហ្នឹងគឺដំបូងបំផុតគឺគេមើលទៅលើការស្លៀកពាក់បាទទៅលើការរៀបចំខ្លួនរបស់យើងប្រសិនបើយើងដាក់ខ្លួនពេកបាទយើងដាក់ខ្លួនពេកយើងស្លៀកពាក់សាមញ្ញធម្មតាបាទគេមើលមកគឺគេអត់មានទំនុកចិត្តមកលើយើងទេបាទគេអត់មានទំនុកចិត្តមកលើយើងទេហើយមិនត្រឹមតែប៉ុណ្ណោះគេអាចនឹងវាយតម្លៃយើងទៀតបាទនឹងវាយតម្លៃយើងទៀតគេថា CEO អីពាក់កៅអីអញ្ចឹងបាទម្ចាស់ក្រុមហ៊ុនអីពាក់កៅអីអញ្ចឹងប្រធានក្រុមអីប្រធានផ្នែកអីគេបាទតម្លៃធំពាក់ខែច្រើននេះគេពាក់អញ្ចឹងអត់ចេះរៀបចំខ្លួនអញ្ចឹងនេះគឺជាការដាក់ខ្លួនមួយដែលខុសស្ថានភាពបាទការដាក់ខ្លួនឬក៏ការលើកតម្កើងខ្លួនគឺត្រូវការកលៈទេសៈក៏ដូចជាត្រូវការពេលវេលារបស់យើងបាទមានពេលវេលាណាដែលត្រូវយើងត្រូវបញ្ចេញគឺយើងបញ្ចេញពេលវេលាណាដែលយើងត្រូវដាក់ខ្លួនគឺដាក់ខ្លួនហើយនៅមានចំណុចមួយទៀតគឺការលើកតម្កើងខ្លួនជ្រុលពេកបាទលើកតម្កើងខ្លួនជ្រុលពេកឧទាហរណ៍ថាអ្នកបាទនៅក្នុងក្រុមហ៊ុនមួយគាត់តែបានតំណែងមកពីដំបូងយើងគាត់ជាបុគ្គលិកធម្មតាណាយើងបានតំណែងជាបាទប្រធានក្រុមឬក៏ប្រធានផ្នែកឬក៏តំណែងអីមួយខុសពីមុនអញ្ចឹងបាទយើងចាប់ផ្ដើមបាទអួតក្អេងក្អាងតាម Facebook ក៏ដូចជាអួតក្អេងក្អាងទៅប្រាប់ទៅមិត្តភ័ក្តិប្រាប់ទៅបាទអ្នកដែលយើងស្គាល់បាទអ្នកដែលយើងកំពុងតែតំណែងអីផ្សេងៗអញ្ចឹងណាបាទយើងលើកតម្កើងខ្លួនយើងពេកលើកជ្រុលពេកហ៊ូសពីសមត្ថភាពហ៊ូសពីដែនកំណត់នៃការងារហ៊ូសពីដែនកំណត់នៃការចេះដឹងរបស់យើងបាទការលើកជ្រុលហ្នឹងគឺដូចជាលើកខ្លួនឯងបាទទម្លាក់ជ្រុលអញ្ចឹងបាទយើងលើកជ្រុលពីសមត្ថភាពរបស់យើងឧទាហរណ៍ថាបើយើងនិយាយថាខ្ញុំចេះគណិតវិទ្យា
បាទទាំងយើងចេះតែលេខ1បូក1បូក2 2បូក3ហ្នឹងយើងនិយាយថាយើងចេះដល់សមីការឧទាហរណ៍ថាគេដាក់សមីការយើងធ្វើមិនកើតសួរថាយើងទៅជាមនុស្សបែបណាបាទដូច្នេះហើយយើងមិនត្រូវលើកតម្កើងខ្លួនជ្រុលពេកទេបាទដូចខ្ញុំនិយាយពីដបងវីដេអូនឹងចឹងគឺយើងបាទត្រូវធ្វើជាមនុស្សកណ្ដាលហើយវីដេអូនេះគឺខ្ញុំនិយាយចង់ឲ្យអ្នកទាំងអស់គ្នាធ្វើជាមនុស្សកណ្ដាលបាទកណ្ដាលគ្រប់យ៉ាងតាំងពីផ្នត់គំនិតតាំងពីការគិតតាំងពីការថ្លឹងថ្លែងបាទគឺត្រូវនៅកណ្ដាលតាំងពីការរៀបចំខ្លួនអាកប្បកិរិយារបស់យើងយើងត្រូវធ្វើជាមនុស្សកណ្ដាលបាទមិនដាក់ខ្លួនពេកបាទក៏មិនលើកខ្លួនពេកដែររស់នៅជាខ្លួនឯងហើយពិនិត្យពិច័យមើលបាទសម្លឹងមកខ្លួនឯងបាទធ្វើម៉េចបាទអភិវឌ្ឍខ្លួនក៏ដូចជាថ្លឹងថ្លែងខ្លួនតម្រង់ខ្លួនឯងឲ្យនៅចំផ្លូវកណ្ដាលគុំលំអៀងទៅខាងណាឲ្យសោះបាទទាំងអកប្បកិរិយាទាំងពីការរស់នៅផ្នត់គំនិតក៏ដូចជាទម្លាប់បាទសូមកុំឲ្យផ្អៀងទៅខាងណាបាទកុំជ្រុលពេកហើយក៏កុំអន់ពេកបាទព្យាយាមធ្វើខ្លួនឯងឲ្យត្រង់បាទគ្មានអ្នកណាតម្រង់យើងជាងខ្លួនឯងទេហើយក៏គ្មានអ្នកណាដែលបាទអាចមកញ៉ៃដល់មកដាស់តឿនយើងគ្រប់ពេលវេលាដែរបាទនៅតាម social media មួយចំនួនក៏ដូចជាសភៅក៏ដូចជាការអប់រំផ្សេងៗនៅក្នុងសាលាបាទគ្រាន់តែជាការដាស់ជាសារមួយដាស់តឿនយើងបានតែមួយគ្រាប៉ុណ្ណោះមានតែខ្លួនយើងទេដែលនៅជាមួយយើងគ្រប់ពេលវេលាដូច្នេះហើយត្រូវការចាត់ទុកខ្លួនឯងគឺជាគ្រូសម្រាប់ខ្លួនឯងបាទគ្រូ24ម៉ោងបង្រៀនខ្លួនឯងឲ្យជាប់ជានិច្ចឲ្យខ្លាចជាមនុស្សម្នាក់ដែលស្មើបាទរស់នៅស្មើដូច្នេះហើយជីវិតយើងនឹងមានស្ថិរភាពនៅពេលដែលជីវិតយើងមានស្ថិរភាពបាទភាពរីចម្រើនក៏កាន់តែចាប់ផ្ដើមប្រែប្រួលពីបន្តិចម្ដងបន្តិចម្ដងការឈ្មោះទៅរកគោលដៅរបស់អ្នកទាំងអស់គ្នាបាទក៏កាន់តែស្រួលជាងមុនបាទបើសិនយើងរវល់តែលំអៀងរវល់តែមានបញ្ហាបាទរវល់តែមានរឿងមិនចេះចប់មិនចេះហើយវាធ្វើឲ្យការធ្វើដំណើរទៅកាន់គោលដៅនៃក្តីសម័យរបស់អ្នកទាំងអស់គ្នានឹងគឺបាទយឺតពេលមែនតើចំពោះប្រធានបទថ្ងៃនេះសូមជូនអ្នកទាំងអស់គ្នាប៉ុណ្ណឹងបាទជាចុងក្រោយក៏សូមអរគុណទៅដល់បងប្អូនទាំងអស់គ្នាក៏ដូចជា fan របស់ Business Cambodia ទាំងអស់គ្នាផងដែរដែលបានចំណាយពេលវេលាដ៏មានតម្លៃផ្ទាល់ខ្លួនបាទតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ជូនពរបងប្អូនទាំងអស់គ្នាជួបតែក្តីសុខសុវត្ថិភាពក្នុងការធ្វើដំណើរខ្ញុំបាទសុធានៅទីនេះនិយាយទៅកាន់អ្នកទាំងអស់គ្នានៅវីដេអូក្រោយ Seva Esilida Unity ទាន់ចិត្តជាសេវាហិរញ្ញវត្ថុមានប្រព័ន្ធបច្ចេកវិទ្យាទំនើបទាន់សម័យធ្វើឲ្យអតិថិជនក្លាយជាម្ចាស់សេវាធនាគារដ៏ឆ្លាតវៃក្នុងកិច្ចធ្វើប្រតិបត្តិការស្វ័យសេវាធនាគារដោយខ្លួនឯងបានយ៉ាងសាមញ្ញងាយស្រួលនិងមានសុវត្ថិភាពខ្ពស់ប្រើប្រាស់សេវា Esilida Unity ទាន់ចិត្តលោកអ្នកចំណេញពេលវេលាកាត់បន្ថយចំណាយពេលធ្វើប្រតិបត្តិការទូទាត់ថ្លៃទំនិញសេវាកម្មផ្សេងៗតាមរយៈទូរស័ព្ទចល័តតខ្លួនរបស់លោកអ្នកស្កែនជាមួយ QR Code ដែលមានដាក់តាំងនៅទីផ្សារនិងហាងទំនិញនានាជាច្រើនកន្លែងយ៉ាងរហ័សទាន់ចិត្តបានគ្រប់ពេលវេលាដោយមិនចាំបាច់ចំណាយពេលរង់ចាំរាប់ប្រាក់អាប់ប្រាក់ព្រួយបារម្ភពីការបាត់បង់ប្រាក់ឬប្រឈមមុខនឹងក្រដាស់ប្រាក់ខ្លាំងៗប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត